តុស្អាតកន្លែងធ្វើការមានសណ្ដាប់ធ្នាប់យើងធ្វើការមានប្រសិទ្ធភាពកាន់តែល្អជាងមុនណាបងបងអញ្ចឹងថ្ងៃនេះខ្ញុំមកបង្ហាញ set up របស់ខ្ញុំតែម្ដងអញ្ចឹងដំបូងគេតែម្ដងគឺយើងមានកៅអីជាប្រភេទសំណាញ់មួយហើយខ្ញុំមានតុ electric standing ដែរអាចលើកឡើងចុះបានហើយខ្ញុំមាន foot rest តបមកខ្ញុំប្រើជាមួយនឹង keyboard និង mouse ដែលមាន numpad ណាប្រភេទនេះ full size ហើយយើងប្រើ Bluetooth បងបងខ្ញុំប្រើជាមួយនឹង vertical stand ជារបស់ Ugreen បងបងឃើញខ្សែតែមួយតសៃទេគឺខ្ញុំអត់មានដោតដូចញ៉ៃញ៉ៃទេដោយសារឧបករណ៍ផ្សេងពីនេះគឺខ្ញុំប្រើ Bluetooth ណាខ្ញុំមាន speaker Edifier N300 មកមួយគូដែលល្អមែនទែនសំឡេងរបស់វាហើយជាមួយនឹង monitor នេះខ្ញុំមាន monitor Dell 4K មួយទំហំ27 inch សំខាន់ជាងហ្នឹងគឺយើងមាន double head desk lamp បងបង double head desk lamp នេះគឺល្អមែនទែនសម្រាប់អ្នកធ្វើការយប់ហើយធ្វើការពន្លឺច្បាស់កាត់ជំនឿចំណាំងផ្លាតបានល្អប្រភេទនេះគឺយើងសេរីបាន3ពណ៌តមកទៀតខ្ញុំមាន page board បងបងខ្ញុំបិទ page board កុំឲ្យអីវ៉ាន់នៅនៅលើតុញ៉ៃញ៉ៃហ្នឹងមានទៀតគឺយើងយកអីវ៉ាន់ដែលយើងប្រើប្រាស់ប្រចាំថ្ងៃឬក៏វត្ថុដែលយើងតាំងហ្នឹងយកទៅដាក់នៅលើ page board របស់យើងហើយខ្ញុំចូលចិត្តជាងគេមួយទៀតនេះគឺ art frame ជាអនុស្សាវរីយ៍របស់ខ្ញុំហើយយើងមាន iPhone 5s art frame ណាខ្ញុំក៏មានជារុក្ខជាតិអានេះ artificial plant ទេមានជ័រយើងដាក់មកដើម្បីលម្អហើយក៏ដូចជាឲ្យយើងអារម្មណ៍ល្អផងដែរពេលយើងធ្វើការណាអញ្ចឹងមកចុងក្រោយគេគឺប្រភេទ cable management tray បងបងអញ្ចឹងខ្សែភ្លើងគឺខ្ញុំរត់នៅខាងក្រោមអត់ញ៉ៃញ៉ៃទេណាបងបងចាំមើលពីខាងក្រៅហីតោះខ្ញុំមានខ្សែភ្លើងញ៉ៃញ៉ៃទេអញ្ចឹងបងបងមានតម្រូវការប្រភេទឧបករណ៍ទាំងអស់ដែលខ្ញុំថតនេះគឺយើងមានក្នុង stock ណាអូមួយទៀតខ្ញុំភ្លេចបង្ហាញរបស់សំខាន់មួយទៀតគឺ monitor arm បងបង monitor arm ណាចាំ monitor arm នេះវាផ្ដល់សេរីភាពឲ្យខ្ញុំខ្ញុំអាចទាញ monitor ខ្ញុំចោះឡើងបានណាបងបងឃើញទេចឹងខ្ញុំចង់ឲ្យវាមកមុខគឺខ្ញុំសេរីវាចេះមកគឺបានហើយចឹងគឺងាយស្រួលណាស់នេះយើង save space ណាពីក្រោយនេះគឺយើងអត់ញ៉ៃញ៉ៃទេចឹងបងបងមានតម្រូវការអីក៏ដោយតាក់ទងមកថយ supply បានអរគុណច្រើន។